ទាំងអស់គ្នាខ្ញុំត្រូវការអ្នកទាំងអស់គ្នាស្ដាយច្បាស់ខ្ញុំដុតកន្លែងនេះទៅជាផេះ លោកទទួលបានកាដូជូនពរលោកក្លេកន្លែងនេះពោពេញទៅដោយរុក្ខជាតិតូចៗហើយលោកបានយកវាត្រឡប់មកជីវិតវាវិញ លោកស្រី Parker និងខ្ញុំជាមិត្តភក្តិនាងដូចជាគ្រួសារតែមួយអញ្ចឹងនាងជាមនុស្សដែលស្រឡាញ់មើលថែខ្ញុំណាស់ ខ្ញុំទើបតែទទួលបានសារមួយដែលនិយាយថាកុំព្យូទ័រខ្ញុំមានបញ្ហា បានលោកស្រីពួកយើងទទួលបានហើយ នាងបានបាញ់សម្លាប់ខ្លួនឯងកាលពីម្សិលមិញ នេះជាទ្រព្យសម្បត្តិឯកជន លោកដឹងតែពួកយើងធ្វើអីទេការស្រែកគំរាមជាភាពទន់ខ្សោយនៅក្នុងស សម្លាញ់ ង្គមយើង ខ្ញុំរាប់ដល់3 1 2 3នៅទីនោះខ្ញុំធ្វើសម្រាប់លោកខ្ញុំដុតកន្លែងនេះខ្លាយទៅជាផេះ តាមពួកឯងអញមិនឈប់គេបានទេ លោកចង់ប្រាប់ខ្ញុំពីបរិសដែលធ្វើរឿងនេះហើយរឿងតែមួយគត់ដែលលោកដឹងនោះគឺបរិសដែលមើលខ្មុំ គឺអ្នកមើលខ្មុំពិតមែនហើយនោះមិនមែនជាការល្អទេ អ្នកមើលខ្មុំគឺជាកម្មវិធីពិសេសនៅខាងក្រៅពីបទបញ្ជាខ្ញុំការពាររឿងនេះពេលប្រព័ន្ធគឺនៅក្រៅពីតុល្យភាពខ្ញុំទទួលបាន ពួកយើងមានច្បាប់រំលឹកក្នុងរឿងទាំងអស់នេះ រហូតដល់ពួកគេបរាជ័យបន្ទាប់មកមានខ្ញុំ អីយ៉ាម្រាមដៃខ្ញុំគេបានកាត់ពួកវាចោលហើយអុយអុយតើលោកមានបញ្ហាស្អី កុំរើ អូអូទេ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  នេះជារឿងដែលសំខាន់បំផុតខ្លាំងជាងការគំរាមទៅទៀត លុយកំពុងតែចលាចលទូទាំងពិភពលោកហើយមនុស្សនៅក្នុងមីក្រូហិរញ្ញវត្ថុរាជរដ្ឋាភិបាល ឯងគឺជាបញ្ហា លោកហ៊ាននិយាយថាខ្ញុំមានបញ្ហា គេមិនអាចឆ្លងកាត់ច្រកក្រោយនេះបានទេ ខ្ញុំគិតថាខ្ញុំបានបាញ់បំបែក ទាំងអស់គ្នាចាមួយនឹងដាក់គុក ពួកយើងគួរតែសម្លាប់គេឲ្យបានមុនពេលដែលគេកំទេចផ្លូវនៅខាងលើនោះ បងសម្លាញ់ វាពិតជាសាហាវណាស់នរណាទៅដឹង រឿងអ្នកងារលាក់មុខ